ដឹងសុំបីតាទីប្រសាទជាអ្នកផ្ដល់ចឹងយុវជនតើតាក្លាហានទាំងអស់គ្នាចឹងរួមតែជាមួយប្រសងដើម្បីការពារនបរណភាពទឹកដីរបស់យើងហើយតិចទៀតយើងនឹងគួរស្ថាននៅកម្មសកម្មភាពបបផ្សងចែកកណានិងចែកផ្នែកការដល់ជនរងគ្រោះទីគ្រួសារហើយក៏មានវត្តមានប្រជាពលរដ្ឋទាំងឆ្លាតបានចូលរួមមានអ្នកមានអង្គការគុំផ្នែកកម្ពុជាក្រៅមានប្រជាពលរដ្ឋនៃការជួយដែរហើយបានបាយមួយជួយនឹងបានចូលរួមបន្តគ្នានេះគឺជាសកម្មភាពតើតើតើបើសិនជាជួបមើលស្ថានភាពជុំឆ្នៃនេះមកខ្ញុំបាទខាងណាណាជួយអីឡូវចាប់ដល់បាទឥឡូវនេះគឺបន្តពីក្រុមគ្រួសារលោកតាសោថងលោកថាជីថាឲ្យសពរាជជនសេជាហ្នឹងគឺខាងប្រជាជនមកពីក្រុមនំពេញក៏មានឧបត្ថម្ភដល់គ្រួសារពីរគ្រួសារដែលកំពុងប្រឈមនឹងការបាត់បង់ផងដែរអញ្ចឹងដឹងថាព្រះអង្គជូនលុយពួកគាត់មកគ្រួសារប្រមាណទេហើយខ្ញុំនឹងកម្មាផងអញ្ចឹងសូមអរគុណនាទីជូនព្រះអង្គដូចតែសូមបាទសូមជ័យសូមនិយាយមកថាសោថងនិយាយតែទៀតបានថវិកា50ដុល្លារក្នុងមួយគ្រួសារបាន20ដុល្លារអា25ដុល្លារបងសាឲ្យជូនគាត់ផងដល់អត់ធម្មតាលុយទៀតគាត់ឆានយកខំតស៊ូប្រទេសជាតិអត់ទៅមកផងតែតែតតមួយក្រោយទៀតក្រោយមូលថាចថាយុវជនដាក់រីកាវិស័យមកទិញទិញធ្វើទៀះឲ្យឲ្យដើម្បីដាក់ធ្វើមុនប្រការធ្វើទៀះព្រំដែនណាបងអត់ទៀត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 បង្ហាញអំពីការបាត់បង់ដីស្រែពីកម្លាំងអាជ្ញាធរយួនតែងតែប្រមូលគ្នាមកវាស់ដីស្រែរបស់ខាងពួកបងនេះបាទខ្ញុំចាំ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 ចំនួនពីមុន6ខ្នងប៉ុន្តែឥឡូវនេះនៅតែ2ខ្នងទេប៉ុន្តែខ្ញុំឃើញបងប្អូនមកគឺខ្ញុំមានចិត្តសប្បាយរីករាយណាស់ហើយខ្ញុំសូមថាឲ្យបងប្អូនគឺបន្តបេសកកម្មជួយពួកគាត់ទៀតបើសិនជាបងប្អូនខ្មែរត្រាំងស្រុកក្នុងស្រុកមិនជួយទេគឺពួកគាត់នឹងអាចចាក់ចេញពីកន្លែងនេះហើយទឹកដីកន្លែងនេះនឹងបាត់បង់ដូច្នេះមានតែបងប្អូនខ្មែរត្រាំងស្រុកក្នុងស្រុកយើងរួមគ្នាដើម្បីជួយការពារទឹកដីរបស់យើងទេបាទអញ្ចឹងអាសរុបសេចក្តីទៅឃើញថាពីគ្រួសារនេះនៅប្រឈមនឹងកម្លាំងអាជ្ញាធរយួនមកវាស់ដីឲ្យយកជាបន្តបន្តតែប៉ះតែដោយសារតែពួកគាត់នៅតែរឹងតែតឹងមិនព្រមចាកចេញបាទគឺគឺគាត់ឃើញថាខ្លាំងទៅនេះបាទ3ខ្នង6ខ្នងប៉ុន្តែអត់មានមនុស្សឲ្យយើងយកខាងនៅជាក់ដៃតែពីរខ្នងទៀតទេយើងទៀតនៅម៉ាត់ខ្ញុំមានខ្នងតែតែខ្ញុំថានៅជាក់ស្ដែងនៅជាក់ស្ដែងនៅគាត់ហ្នឹងមានតែខ្នងទៀតបាទឲ្យខ្លាចបាទឥឡូវសូមបងប្អូនទស្សនាទិដ្ឋភាពទូទៅអំពីនុកជំនុំ